នៅព្រឹកថ្ងៃទី21ខែសីហាឆ្នាំ2021លោកនៅបឹបមេគុំបុស្បើនក្នុងក្រុមការងារយុវជនបានសហការជាមួយកម្មវិធីមនុស្សធម៌វត្តប្រាសាទស្រះកណ្ដាលខ្ចាស់ដើម្បីចូលរួមបន្សពលោកតាច័ន្ទថែមអាយុ86ឆ្នាំមរណភាពដោយជរាពាធនៅភូមិបុស្បើននឹងជួយគ្រួសារក្រីក្រមួយគ្រួសារគឺអ្នកមីងយ៉ានរឿយនៅភូមិព្រីងកោង ក្នុងមួយគ្រួសារទទួលបានអង្គ50គីឡូមី1កេះទឹកស៊ីអ៊ីវ២យួរទឹកត្រី២យួរនិងថវិកា60,000រៀលផងដែរសូមគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះព្រះទ័យដ៏ជ្រះថ្លារបស់ព្រះមហាធម្មយាឡង្ការមណីច័ន្ទសុជនជាប្រគ្រូចៅអធិការវត្តប្រាសាទស្រះកណ្ដាលខ្ចាស់និងសូមប្រគិនពរឲ្យមានប្រកាយពលមមួននិងជោគជ័យគ្រប់ភារកិច្ចទាំងអស់